ជួយជំនួយវាខ្លះវានៅតែលើអត់តាមក្បាលអាយបានបានជួយវាខ្លះ ចឹងហើយវាក្មេងក្មេងទីក្រុងវាមិនតែមកសុកស្រែវារៀបបានយើងជំនួយវា មួយឯង កុំឲ្យថាយើងអត់ទឹកចិត្ត ហើយទៅណាមិននេះមកកណោទៅហើយទៅអត់បានអីស៊ីឡើយបងប្អូនឥឡូវយើងរាវប្រហែល1ម៉ោងបាន3ថង់នេះអានេះរាវម្នាក់ឯង ឯងអានោះមកថង2នាក់ នេះថង់2នាក់បណ្ដានៅលើមួយថង់ទៀត បាទជំរាបសួរបងប្អូនថ្ងៃនេះយើងនាំគ្នាធ្វើដំណើរចេញពីស្រុកមរសីខេត្តបាត់ដំបងទៅយើងធ្វើដំណើរឆ្ពោះទៅស្រុកខេរីដើម្បីធ្វើការរៀបក្រុមបងប្អូនក្នុងសកម្មភាពនេះគឺមានការវង្វេងផ្លូវជាខ្លាំងបងប្អូនដោយសារយើងទៅតាមជនបទហើយនៅទីនេះគឺជាកន្លែងមួយដែលជាអាងទឹកដែលគេស្តុកទឹកសម្រាប់ធ្វើកសិកម្មបងប្អូននៅតំបន់នេះគឺភាគច្រើនគេធ្វើដំណាំស្រូវហើយនិងចំការមានចំការដូងក៏ដូចជាចំការម្នាស់អីចឹងទៅបើសិនបងប្អូនមានពេលវេលាបងប្អូនចង់សប្បាយរីករាយឬក៏ចង់រៀវក្រុមឬអីបងប្អូនអាចទៅលេងបាននៅអាងត្រជាក់ចិត្តបាទគឺខ្ញុំបានទៅកាលពីម្សិលមិញនៅថ្ងៃទី7ហើយ7ខែ10ហ្នឹងបងប្អូនថ្មីថ្មីទេហើយសម្រាប់ក្រុមវិញគឺច្រើនមែនទែនខ្ញុំហ៊ានធានាថាបងប្អូនទៅដឹងតែបានក្រុមហើយគឺរៀបបានរៀបបានតែម្ដងបាទអរគុណច្រើនសូមបងប្អូនមកទស្សនាវីដេអូយើងទាំងអស់គ្នាបាទថាវាសកម្មភាពរៀបក្រុមវាសម្បូរបែបណាហើយសប្បាយរីករាយបែបណាបងប្អូន បាទថ្ងៃនេះយើងធ្វើដំណើរទៅរាវក្រុមម្ដងទឹកមកឥឡូវទៅរាវក្រុមនៅអាងព្រែកជីកទៅពីម៉ូតូមួយម៉ូតូពីរម៉ូតូបាទឥឡូវមកដល់កន្លែងអ្នកបបួលទៅហើយប៉ុន្តែអ្នកបបួលទៅអត់ដឹងទៅរាវនៅណា កាម៉ាតែនេះឡើងយប់ឡើយព្រោះដល់មកលួចឆ្នោតឡើយ បងប្អូនឥឡូវយើងមកដល់ពាក់កណ្ដាលផ្លូវហើយដល់ពាក់កណ្ដាលផ្លូវហើយមកដល់អ្នកផ្ទះអ្នកបបួលទៅតែវាអត់ទាន់ដឹងកន្លែងណារាវទេនេះកំពុងឆ្វែលសួរគេសួរឯង បាច់កូនសត្វនោះបាច់អាច ក្លៀនដោយ បាទប្រហែលអំបិលហើយថ្ងៃនេះអំបិលហើយ មេឃភ្លៀងតទៅមេឃភ្លៀងរកកន្លែងរាវក្រុមមិនទាន់បានទេ បាទមកដល់កន្លែងរាវក្រុមហើយបងប្អូនហើយទឹកអត់មានទេណាញ៉ាអ្នកនាំមកស្អីស្អុកហ៎មេនាំផ្លូវបាទបាញ់សัตว์បាញ់អាច ចិត្តអត់មានអ្នកគេរៀវទេ តោះទៅរៀវអាវទៅចិត្តចឹង ចិត្តចឹងទៅវៀងនេះក្បេះនេះហ្នឹងខ្ញុំជិះតាមនឹងខ្ញុំធ្វើការ តោះឥឡូវទៅនោះចិត្តជាងបងបងថាដូចចិត្តជាងទេ តាមហូបផ្លូវចិត្តចិត្ត អាងចិត្តចិត្តចិត្តជាង ចិត្តជាង ឥឡូវមិន ចិត្តតណា មកបរាជ័យហីមកដល់នេះហើយ ចាប់ដល់ តែឥឡូវសម្រាប់តទៅអាងចិត្តចិត្តហ៎តោះទៅរាវក្រុមបន្តិចឲ្យបានក្រុមហ៎ ដឹងក្រុមនៅមិនអត់ទេណា ក្នុងផុករាវច្បាច់ផុករាវលោកដៃ រៀននៅណា ប្រសាចិត្តហីអាតោះទៅប្រសាចិត្តជាងឥឡូវទៅអាងប្រសានេះទេទៅអាងព្រែកជីកក៏បានដែរយើងបត់ទៅវិញហ៎ ចុះលេង អាងព្រែកជីកក៏មានទឹកដែររាវបានអន្តោះឥឡូវសម្រាប់ចិត្តទៅហ្នឹងអន្តោះ go ដល់កអ្នកនំផ្លូវផ្លូវនៅនេះវាទៅមុនគេទៀតផ្លូវអត់ស្គាល់ផ្លូវចប់អត់ផ្លូវទៅរាវក្រុមហ្មងបងតាមផ្លូវដល់កគោគេមកកណោមកកណោជុំយាអើយគោធាត់ធាត់លិចចុះទៅហើយ ការ៉ុត trời màទឹកដៃល្អជ្រេម្នាក់ឯងទៅណាដួលទៅហ្នឹងណា វើយបងចុះសិនហើយចុះហើយទៅទៅមកទៅបានថតបងនេះទៅមុខសិនទៅទៅដល់ផុតផុតនេះសិតតែផុកចោតដើរបណ្ដោយចាប់ពីអ្នកនោះទៅណាបាត់ទៀតកាម៉ាកាម៉ានេះវិញផ្លូវទៀតនេះហើយវិញផ្លូវហើយច្បាស់អត់កាម៉ាបុកភ្នំហ្នឹងខលវាជួយម៉ាយមេឃអាយមេឃលឹងកញ្ចុកទៀតហើយមេឃចាស់ទៅហើយនេះចេញពីភូមិមួយទៅភូមិមួយ តាមគាត់ណាអស់តាម ដល់អាងអស់ បាទឆ្លងការវេទនាជាច្រើនកន្លែងឥឡូវយើងបានមកដល់អាងត្រជាក់ចិត្តហើយបងប្អូននេះហើយគឺជាដៃបន្លាយដែលគេធ្វើជាប្រព័ន្ធលូប្រព័ន្ធបន្លាយសម្រាប់ការធ្វើកសិកម្មបងប្អូននេះគឺជាអាងទំនប់មួយដែលនៅខាងស្រុករក្ខគិរីមួយដែរអាងដែលធំមួយដែរគេហៅអាងត្រជាក់ចិត្តបងប្អូនកន្លែងនេះគឺជាកន្លែងរមណីយដ្ឋានមួយពេលដែលមានទឹកមកពេញអាងគឺមានទូកជិះលេងកម្សាន្តសប្បាយដែរណាបងប្អូនមានមនុស្សមកលេងច្រើនហើយមានយើងអាចមករំហែពេលល្ងាចលក្ខណៈគ្រួសារសម្រាប់អ្នកនៅចិត្តហ្នឹងគឺគាត់មកបើកឡានបើកគោយន្តអាកត្រៃអាហ្នឹងគាត់នាំគ្រួសារគាត់មកលេងជិះទូកលេងអីចឹងទៅហើយអ្នកនៅជុំវិញហ្នឹងគឺគាត់ប្រកបមុខរបរធ្វើចំការហើយនឹងធ្វើស្រែមានអ្នកខ្លះគាត់ដាំដំណាំម្នាស់ភាគច្រើនម្នាស់គឺពេញនិយមមែនតើនៅខាងហ្នឹងហើយអ្នកដែលនៅជាប់អាងគឺគាត់ប្រកបមុខរបរមួយទៀតគឺការនេសាទត្រីបាទគឺមានត្រីគាត់អាចដាក់មងដាក់បកៃដាក់លាប់អីយកត្រីបានបាទអរគុណ បាទឥឡូវយើងមកដល់ហើយបងប្អូនអាអ្នកនាំផ្លូវដល់កនាំផ្លូវតាំងពីម៉ោង1ដល់ម៉ោង4ឥឡូវហើយតោះចុះរាវអា រៀបតាមមកខាងឡានស្នេ ស្នេណាបាទនៅអាងត្រជាក់ចិត្តបងប្អូនឥឡូវយើងចុះរាវក្រុមឡោះតរំតរឃើញវែងផ្លូវផងអីផងមកកណោសិតតែអ្នកស្មាត់នាំផ្លូវណា ទៅអាសេសផុក កន្លែងនេះទេសភាពល្អគេមកអង្គុយលេងតែឥឡូវអត់ទាន់មានទឹករដងខែ8ខែ9មានទឹកឥឡូវអត់មានទឹកលេងឆ្នាំនេះទឹកលេតទេសូនចាប់ដើមចុះហ่ะមានថង់យកមកមួយកណោណាចុះរៀបក្រុមនេះនៅអាងត្រជាក់ចិត្តដល់ហ่ะខ្យងបឹងហើយណារៀបក្រុមបានហើយអាខ្យងហេអានេះខ្យងបឹងហ่ะ បោះមកដែរមើល ខ្យងបឹងវើខ្យងបឹងខ្យងបឹងមកដឹងបានទេចុះមក ស្នូតបានខ្យងយួន នេះអញបានក្រុមបាត់របកក្រុម សបង អានេះមកអត់ចុះណា ទៅដល់ទួនៅ អាចចុះមកនេះបាន2 3ឯងនេះទៅរៀបខ្យងនៅនោះមក ចាំចង់មកខ្លួនឯងទៅ មកចុះមករៀបខ្យងម្ដងទៅចុយទឹករកកំផែណាចឹងទៅមកអត់មានអីសោះនេះមកកន្លែងនេះនេះមកកន្លែងកំប្លង់នេះ ឆ្នាំចងគេណា កន្លែងទៅកន្លែងអាកំប្លង់នោះមកកំប្លង់នោះមានអាចអំបិលទៅបាត់ហើយនេះចូលខ្យល់បាត់ហើយថ្ងៃនេះមកចង់50គីឡូហើយអត់បានក្រុមអីមួយហ្មងអាម្ដុំហ្នឹងមានខ្យងបាទអត់អេយកថងយកថងយកថងមក ណា បាទបើយកថងមកដាក់ខ្យងអត់បាននេះទេអត់បានក្រុមទេប៉ុន្តែបានខ្យងខ្វះអីខ្យងនេះ និយាយត្រូវ ហេក្រុមអាមកបានសើក្រុម ចុះដីដីគេដល់ផុសសោះក្រុមអត់រាវ បាទបងប្អូនដំបូងឡើយគឺអត់មានអ្នកចោះទេដោយសារឃើញទឹករាក់ពេកដែលយើងគិតថាវាអត់មានក្រុមអញ្ចឹងណាបងប្អូនបងប្អូនបើចង់បានក្រុមបងប្អូនទៅកន្លែងរឿងទឹកជ្រៅបន្តិចហើយបើចង់បានខ្យងបងប្អូនរកអាដើមច្ប្លងអាដើមអីអញ្ចឹងវាខ្យងវាមកពាក់គ្នាវាមានន័យថាវាមកបាគ្នានៅកន្លែងគល់នៃអាដើមឈើគឺបងប្អូនឃើញឈើនៅកណ្ដាលទឹកមួយអញ្ចឹងខ្យងវានឹងមកពាក់គ្នាមកបាគ្នានៅក្រោមហ្នឹងបងប្អូនរាវនឹងបានខ្យងហើយ ប្រភេទខ្យងប្រភេទខ្យងបឹងក៏មានហើយវាលាខ្យងយួនខ្លះអញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងឲ្យមែនតែនសម្រាប់ការយើងរាវបើសិនជាយើងអត់ចង់បានខ្យងយួនទេយើងមើលឲ្យមែនតែនបងប្អូននិយាយរួមទៅក្រុមគឺសបោខ្លាំងមែនតែនបងប្អូនគឺបើត្រឹមមកហូបនិយាយរួមទៅមកហូបមកឆ្អែតមកហល់ហ្មងគឺបងប្អូនអាចធ្វើការចោះរាវបានគឺធានាអែមគឺសម្បូរក្រុមហើយក្រុមនេះបងប្អូនឃើញតូចតូចអញ្ចឹងប៉ុន្តែសាច់ខាងក្នុងវាគឺសិតតែសាច់ម្ដងវាច្រើនសាច់ច្រើនជាងអាធំធំទៅទៀតបងប្អូនហើយប្រភេទក្រុមនេះគឺវានៅចិត្តចិត្តគ្នាមែនតើលក្ខណៈថាមកកដុបវាដែលវានៅហ្នឹង4 5 4 5អញ្ចឹងឲ្យតែយើងដើរប៉ះវាមកកដុបជាមួយទៅបាន4 5 4 5អានេះបងប្អូនខ្ញុំវាអត់ទាន់ដើរទៅដល់កន្លែងដែលមានក្រុមច្រើនទេគឺវាអង្គុយតែមួយកន្លែងទេមានន័យថាក្រុមហ្នឹងវាមកក្តុបគ្នាវា4 5 4 5អញ្ចឹងលក្ខណៈថាវាបន្តពូជតអីវាមានគ្នាមានអីវាទៅហើយនៅចិត្តហ្នឹងវាមានអាធំមួយមកក្តុបហ្នឹងអាចថាមានមេវងវាអីក៏មិនដឹងដែរបងប្អូនហើយក្រុមហ្នឹងខ្ញុំសួរគេទៅអ្នកនៅចិត្តហ្នឹងគេថាក្រុមស្មិតត្រូវអត់បងប្អូនអាក្រុមហ្នឹងគឺវាទូចទេបងប្អូនគឺទូចប៉ុណ្ណឹងហើយបន្ទាប់ពីយើងបានរាវប៉ះក្រុមមកគឺយើងឈប់យកខ្យងវិញដោយសារយើងរាវខ្យងវាប៉ះអាខ្យងយួនច្រើនពេកខ្យងបឹងវាមានតិចអញ្ចឹងខ្យងបឹងយើងយកខ្យងយួនយើងអត់យកទេបន្ទាប់ពីយើងរាវបានមួយរយៈមកបាទអ្នកការ៉េក៏ចាប់ផ្ដើមចុះមកហើយបងប្អូនបាទគឺមុនដំបូងវាថាអត់មានក្រុមខ្ជិលចុះប្រឡាក់ដល់ពេលឃើញយើងរាវបានចុះមកដែរបងប្អូននេះងំសើមមកហើយមកសបាយបាទហើយអាប្អូនមួយនៅឯលើនោះអានឹងឲ្យវាចាំនេះឲ្យវាចាំអីវ៉ាន់បាទហើយនឹងជួយមើលនៅខាងលើដោយសារវាថ្លោះជើងអញ្ចឹងអត់ឲ្យវាមកឲ្យវាចាំខាងលើហើយមួយទៀតបងប្អូនប្រយ័ត្នឲ្យមែនតែនប៉ះសបកខ្យងហើយនឹងសបកក្រុមវាមានបញ្ហាដែរដោយសារសបកក្រងសបកខ្យងនិងសបកក្រុមហ្នឹងវាមុតណាវាធ្វើឲ្យយើងអាចមានរបួសជាយថាហេតុក៏ថាបានដែរបងប្អូនអញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាសម្រាប់និយាយរួមទៅគឺសប្បាយមែនតើនិយាយរួមថាក្នុងវីដេអូហ្នឹងគឺសប្បាយខ្លាំងបើសិនជាយើងមានគ្នាក្នុងរយៈពេលលំហែការងារអញ្ចឹងយើងអាចជិះដើរលេងកម្សាន្តទៅនឹងទៅយើងអាចរមហូបបានទៀតបាទគឺធម្មជាតិសុទ្ធហើយវាដូចជាប្រភេទក្រុមនេះដូចអត់មានដីបងប្អូនពេលដែលខ្ញុំយកមកដល់ផ្ទះខ្ញុំធ្វើម្ហូបខ្ញុំត្រាំទឹកបាញ់តែយកទៅឲ្យកន្លែងម៉ូតូគេបាញ់សម្អាតខាងក្រៅទៅហើយនៅខាងក្នុងវាខ្ញុំត្រាំទឹកមួយសន្ទុះដាក់ម្ទេសប៉ុន្តែនៅពេលដែលយើងយកទៅឆាងាវលក្ខណៈឆា7តុំមិនឆាងាវ7តុំលក្ខណៈឆាក្រុម7តុំពេលទៅគឺអត់មានដីដូចមានអារម្មណ៍ថាហូបទៅអត់អីឆ្ងាញ់ហើយសាច់ច្រើនបងប្អូនឃើញវាតូចៗចឹងប៉ុន្តែវាមានសាច់ច្រើនដែលធ្វើឲ្យយើងញ៉ាំទៅឆ្ងាញ់ជាងអាក្រុមធំទៀតបើក្រុមធំមានតែសបកទេបងប្អូនហើយងាយស្រួលមែនតើបងប្អូនបើចង់បានក្រុមអញ្ចឹងបងប្អូនទៅតែ2នាក់3នាក់ទៅហើយរាវតែ1ម៉ោងទេបងប្អូនចាំមើលសកម្មភាពនេះតែនៅកន្លែងនេះខ្ញុំជាមួយលឹបទឹកគឺលឹបមិនដឹងថាម៉េចបងប្អូនខ្ញុំលឹបទៅវាអត់ផុតអត់លិចក៏គូតដឹងមិនវាហើបគូតដល់ពេលយើងពិបាកនៅក្នុងការលឹបទឹកទៅយកក្រុមមែនតើគឺទឹកវារៀងជ្រៅដែរដល់ពេលយើងលឹបក្បាលទៅវាហើបគូតវាធ្វើឲ្យយើងអស់កម្លាំងច្រើនជាងអាយើងប៉ាបរាវនៅលើអាចិត្តគោកទៀតតែចិត្តគោកវាអត់សូវសម្បូរដូចអារឿងនៅជ្រៅទេម្ល៉េះហើយធ្វើឲ្យយើងពិបាកមែនទេ បាទអរគុណច្រើនបងប្អូនអីសូមទស្សនាវីដេអូពេញទាំងអស់គ្នាទៅបាទហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនគឺវាមានអារម្មណ៍ថាសប្បាយរីករាយហើយនឹងចង់ណែនាំឲ្យបងប្អូនដែលថាចង់ទៅលេងទៅរកកន្លែងលំហែមិត្តភ័ក្តិតាមជនបទបែបស្រុកស្រែអឺបែបឈៀលឈៀលជនបទស្រុកស្រែអញ្ចឹងបងប្អូនមើលទេសភាពមើលអីហើយយើងទៅហែលទឹកលេងក៏ដូចជារាវក្រុមបងប្អូនអាចទៅបានអាងត្រជាក់ចិត្តនៅស្រុករុក្ខគិរីខេត្តបាត់ដំបងបាទអរគុណច្រើនបងប្អូន 3 4 5 6 7 8 9 10អានេះស្អុយ យក9 បាន9អានេះជាមួយពីរម្ដងហ៎លៀងទឹកហ្នឹង ទីញ៉ាហ៎ ទៅទីអាបានបងបាន9 មករាប់ម្នាក់ម្នាក់រាប់បានបាន បងបាន នេះរាប់ 1 8 9 9ស្មើគ្នា 1 2 3 4 5 6 7 8 9 ស្មើគ្នាចានេះបានប្រហែលស្ងាត់ស្ងាត់ហើយ មកផងអូន ឃ្លាថងអស់បានដឹង មួយតែម្ដងប៉ុណ្ណឹងមួយលិចទិញគូដូចវាទេ បាន9ទៀត នៅមួយទៀតហ៎ ស្អុយមួយអី ថ្ម ជួយជំនួយវាខ្លះវានៅទៅលើអត់តាមក្បាលអាយបានជួយវាខ្លះ ចុះឲ្យវាក្មេងក្មេងទីក្រុងវាមិនតែមកសុកស្រែវារៀបបានយើងជំនួយវា មួយឯង កុំឲ្យថាយើងអត់ទឹកចិត្ត ហើយទៅណាមិននេះមកកណោទៅហើយទៅអត់បានអីស៊ីឡើយបងញ៉ាបងប្អូនមិនដឹងយើងរៀវក្រុមសុកសុកបងបងនៅលើអត់តន់ចុះរៀវឥឡូវគាត់ចុះរៀវដែរគេយើងរៀវដែរនឹងគាត់ចុះដែរលឹបលឹបបានក្រុមអាំងឡា ឆុយ នេះសឹកក្រុមហ្មងលេងសើចណាក្រុមនេះសើក្រុមសាច់ប្រភេទក្រុមសាច់សុទ្ធបងប្អូនឥឡូវយើងរាវប្រហែល1ម៉ោងបាន3ថង់អានេះរាវម្នាក់ឯង ឯងអានោះមកថង2នាក់ ទៀត3ថង ថង់2នាក់បណ្ដានៅលើទៀតទៀតតោះប៉ុណ្ណឹងមកបាទកុំឲ្យទៅនេះកុំឲ្យទៅនេះ បាទបងប្អូនទេសភាពនៅអាងត្រជាក់ចិត្តខាងភ្នំរូងស្អាតណាស់ពេលងាកនេះយើងឡើងមកពេលរាវក្រុមហើយជិះទៅផ្ទះឥឡូវសារៈម៉ូតូហ្នឹងទៅចង់បែកកង់ហ្នឹងមកទៅបានក្រុមប្រហែលទៅ10គីឡូ។